lúc bây nó cứ chơi chuột nhom đi bà đây xa nhom thật than xong ở bên nâng hua thom na chơi chuột như on miền mệt on miền slack on miền rư ấy đấy bàn tay bà đòi hai dương thật than ơi rùa bà lấy rùa bàn một phần bà nó chơi chuột nhom hở bàn tam lấy hai nhom tay nhà chuột đá màu cái chơi chuột bị đá nó ngọt đi hở tam lấy đi mấy chơi càng đi bà nhom thua cả thật than nè bà xem như tua nâng vì rùa làng bên có mấy bát bong xong rồi mà anh đào nâng ở việt đọc làng đây chồng nói đấy cứ snow về here snow về here bà hay nisma là sima đi nơi mà sẽ lắc sima về here đi nisma bà là so mà sẽ lắc nắng là sima anh cái hay là sima bà ai so là man tiết đi cần đập bát cần đập ấy cứ nhomไปcho nơi không nó không bờ lăng bà không khuôn bong nó cứ nhom bàn cho tì tăng rồi được thiết đại vô piประเทศดีนะบาครบตัวอ่องได้สมัยทว่าจันวันประพุทธหนึ่งตัวนี้ก็หาตัวตะบนให้บ่อยๆตัวนี้คือบ้านฉลองกัดในหาสมัยสกรีมพองฉลองกัดจานสมัยกลางมาให้ปัจจัยนี้สมัยนี้คือสาวตู้จะบอกว่านั่นคือซอยมันเต้ปัจจัยตัวนี้สะสมนะบอกนะตัวนี้คือสะสมคลามันเต้นแตะเติมลงปวดให้ขยมหนึ่งน้องบอกว่าตัวจูบบองโปรเนี่ยแต่บองโปรทลบจีประสังให้กับบานเรียจัดกับบัดหมกไทยสารติดตัวมันนี่ของผมนะยังแต่ขังตัวตรงนี้ดับใบแต่จูบบองเพราะสะสวดังบอกว่าตัวนี้การแต่ชุบบองเสียส่วนบองท่านี้ยังมันจองเราตีตังตัวโบราณมวยหรือตัวนี้ซอยตังปีจุดนอนดำตัวนี้เวลปีบนมันใบสะสดคลางบุกไก่แบบหนาบองสะถูกจังขยมเรียบรอบตามมาไว้ได้ขยมทบดังลือได้นะประวัติตัวน้องวิเวงง่ายเชิญปัจจัยยมจนวันเคยได้เต้ปัจจัยยมยัยบานตรมตะกาดังลือคลาบ่าจังยมยัยทำจำนวนตะบุญจังบ่าตะบุญกอดบัวบัวเฮียนในวัดพิจิรังไซวัดลือนั่นนะเคยมกกอดจับดำทุยปาสนากรรมฐานบ่าดอกอดทุยปาสนากรรมฐานบ้านกอดจอกมาปาสนากรรมฐานในตัวนังตัวนังให้เก็บจับชั่วโมงท่าตัวตะบนละมองจำไม่ท่าตัวนี้คือเกี่ยวกับนำสกอร์มั้งตัวชั่วโมงท่าตัวตะบนคนใต้บีมนตัวนี้มีนสั่งไปยูมุนลูกตาบนลงเทียนยูให้ตัวนังทมให้ตะบนก็จับดาววิปัสสนากรรมฐานในเรือตัวนังละโหติดประกาศวัดประกาศวัดปัสสนากรรมฐานจังcái này đại bảo ông thông nó cứ cái này snow về here mà nó bảo ông thông đấy mà snow ông này bên té lấy giờ ta ban là co sang ai chi lông ngọc phốn nữa nhưng ai dây hôm tới sớm tập phò nó việc cắt thầm trần văn nhom năng tỷ bà chẳng bị muốn nó kia bị lý ở hay bị muốn bị lý ở hay bà bây mẹ tha bị lý ở na vừa còn là chia pro còn hiến bị tha thom na bị muốn con mình hiến tha xong hiến sân mày này bà hiến sân ở đó là so bẩn đồ những ban cho nhom chấp đam màu áp hiện làng vinh tới bà ní nơi chồng nói ní cứ lại đây snow về here snow về here bà hay nisma là sima ní nơi mà sẽ lắc sima về here ní nisma bà là so mà sẽ lắc nắng là bà đừng bầm má này dừng mưa xây chỗ ba đây này lệch muối anh lệch má này đôi lệch buồn lệch nè lệch bầm muối anh ấy lệch bay lệch pearl anh ấy lệch pearl anh ấy lệch mà lệch muối lệch số này muối lệch pearl chẳng ngầu muối ba gì bà nèคือสิมานั่งมวยตุกหนังให้อันนี้ก็คือคือสิมาบ่าไอซอลประมาณเนี้ยด้วยกันดับบาดกันดับไอ้คือยองไปจองในขนมพลังชมนครพลังบ่าจังชอบห้องบ่าไอ้ขนมครูนบองนั่นคือขนมบานโจตีตังสรีรุกเทียดได้โยปีปฏิหันดีนะบาครบตัวอ่องได้สมัยทว่าจันวันประพุทธหนึ่งจังขนมครูนบองtrong cho trong ọp cloud mô được cho thùng mong trong mà tha bà ăn còn năng này hay trong ban mơ pi dây chi muối đại quạt tầm nào cầm sàn phụt vật nơi tiền điên á bà còn bà mô mớ còn mình đang thà cụ thái là bị mấy hai con nhà nhom bà đại nhóm có đăng luôn thà vì mình ai nơi dùng vải gì
ការបួសតែមានពេលវេលាត្រូវសឹកណា បាទបាទ បាទក្រោយមកបាទខ្ញុំចុះមក បាទ ចុះមកទូលហ្នឹងហើយពីដើមនិយាយរួមទៅវាអត់សូវមានដើមឈើអីទេហើយជាប្រកគាត់រៀនយកដីធ្វើស្រូវធ្វើស្រែហ្នឹងរៀនតែថាសុំរៀនសិនណាហើយបាទទូលហ្នឹងនិយាយរួមទៅក៏វាមានអានុភាពខ្លាំងដែរខាងអមនុស្សអីតែងតែមកបន្លាចមកអីអ្នកដែលមានបំណងមិនល្អអីចឹងណាជួនកាលឃើញជាពោះឃើញអីចឹងបើបែងមួយនេះក៏ល្អមួយយ៉ាងដែរដូចបែងបាទបែងនោះគឺឈើច្រត់ខ្ញុំទេ ណា បាទដោយសារខ្ញុំអធិដ្ឋានសូមឲ្យបែងនឹងហួសព្រោះធម្មតាឈើច្រត់យើងអត់មានមែកអត់មានស្លឹកអត់មានឫសអីទេប៉ុន្តែបាទដោយហេតុយើងអធិដ្ឋានឲ្យរស់បាទឥឡូវរស់បានប៉ុណ្ណឹង បាទបងប្អូនមិនធម្មតាទេណានេះគឺការចំនួនបងប្រុស អានេះឈើសបកងាប់ទេណា សបកងាប់ទេ បាទនេះសងប់ដល់ដុះមកវិញចិត្តហ្នឹងនេះស្នាម អូស្នាម ដោតហ្នឹងនិយាយរួមហៅមេឃបែងទេដែលខ្ញុំដើរមកវិវត្តលើមកក៏សាំងកាត់ព្រៃពីដើមអត់មានផ្លូវទេផ្លូវទំចាក់ ដើរកាត់ព្រៃហ្មង បាទដើរកាត់ព្រៃកាត់អីមកហើយអាហ្នឹងឈើច្រត់ខ្ញុំរើបានតាមផ្លូវហើយខ្ញុំតែងតែច្រត់ដើរមក តែឈើច្រត់ពីដើមងាប់ទេ ងាប់ទេរើតាមផ្លូវទេ រើតាមផ្លូវទេ មេឃកាងទេបាទមេឃហ្នឹងនិយាយរួមទៅវានៅវាងាប់ចង់និយាយថាវាងាប់សបកមួយហៀងចេះអាមួយហៀងទៅវាស្ពប់វាថាវាងាប់50 60% អញ្ចឹងណា បាទបាទ វាមេឃទេដល់ឡើងអញ្ចឹងខ្ញុំដើរមកខ្ញុំអស់កលាំងហើយខ្ញុំធ្វើការអធិដ្ឋាននេះបើសិនជាតួនឹងវារស់ឡើងវិញកុំឲ្យបាត់បង់សូមឲ្យអាត្មាអញដោតហ្នឹងឲ្យវាដោះឡើង អូបាទ មកដោះបានប៉ុណ្ណឹង ដល់ប៉ុណ្ណឹងណាឥឡូវបានបែកមេឃថាខាធំខ្ពស់នេះ ហ្នឹងហើយ អូមិនធម្មតាបងប្អូនឥឡូវនេះគឺជាដើមបេងហ្នឹងបងណាបេងតែពីមុនគឺជាឈើច្រត់បងទេ បាទឈើច្រត់ ឈើច្រត់ទេដល់ហ្នឹងដោតចោលហើយអធិដ្ឋានថាបើសិនជា តួហ្នឹងវាមិនបាត់បង់នៅស្ថិតឈើហ្នឹងឲ្យរស់ អូសូមឲ្យឈើច្រត់ដោះទៅជាដើមឈើបាទនេះបាទនេះមិនចេះតែនិយាយភូតកុហកណានេះគឺជារឿងពិតបងប្អូនណា បាទដោយសារខ្ញុំនៅរស់គឺខ្ញុំនិយាយដោយលក្ខណៈប្រវត្តិពិត បាទបាទអូ ក្មេងឥឡូវនិយាយប្រហែលជាអត់ទៅជឿ ខ្ញុំក៏មិននឹកស្មានដល់ទេថាបើសិនជាបងអត់ប្រាប់ខ្ញុំគិតថានេះគឺជាដើមបេងកូនបេងយកមកដាំទេប៉ុន្តែតាមពិតគឺជាឈើច្រត់ទេយកមកដោតចោលហើយអធិដ្ឋានប្រសិនឲ្យដោះប្រសិនបើទូលនៅគង់វងជារៀងរហូតទៅសូមឲ្យឈើច្រត់ដោះទៅជាដើមបេងវិញអូឥឡូវដោះដូចចំណោមមកអីអាឆាយ៉ាបងប្អូនមើលពីលើដល់ក្រោមគឺថាដោះបែកមេសាខានេះគឺជាដើមបេងខ្ញុំមិនដែរស្គាល់ដែរទំលើកទី1ទេប៉ុន្តែដើមបេងនេះដោះចេញពីឈើច្រត់ទេបងប្អូនឈើច្រត់អញ្ចឹងមិនថាទូលនេះ មិនងាប់នេះសបកគេដោះឡើងមកចិត្តវិញ អូចិត្តធ្នេវិញនេះអូបាទ ជឿច្រើនហ្នឹងក៏ពោះហើយជាត្រឹមនេះទេនេះត្រឹមនេះទេគាត់គាត់ដោះលូត អញ្ចឹងដើមបេងនេះគឺជាឈើមួយដែលងាប់តាមផ្លូវដែលបងរើសមកដើម្បីធ្វើឈើច្រត់ការពារជំនាន់នៅបួស បាទនៅបួសអញ្ចឹងក៏យកមកក៏ដោតចោលហ្នឹងទៅ បាទ អធិដ្ឋានរលឹកដោះបងប្អូនធម្មតាទេនេះគឺជារឿងគេថាអច្ឆរិយៈមួយបងប្អូនអច្ឆរិយៈមួយជារឿងពិតបងប្អូនមិនជឿទេបងប្អូនអាចមកលេងនៅទូនេះបានមិនឆ្ងាយពីរាជធានីភ្នំពេញមកទេបងប្អូននេះ បាទប្រហែលជា20គីឡូ បាទ20គីឡូជាងទេដើមបេងឈើបេងមួយឈើច្រត់ងាប់មួយដោតដោះ បាទអ្នកបានមកគោរពតួអង្គដែលនេះប្រក់ហ្នឹងគឺហាក់បីដូចជាមានអារម្មណ៍ថាជាងបានគ្រប់ទីតាំងករិយគុធាតដែលអ្នកមានបនសម្រាប់ធរជំនាន់ហ្នឹង បងប្អូននេះគឺជាដើមបេងបងប្អូនណាបើមិនជាបងប្អូនមើលទៅឃើញដើមបេងអ្នកខ្លះស្គាល់អ្នកខ្លះមិនស្គាល់តែអ្នកខ្លះគិតថាដើមបេងគឺដើមបេងធម្មតាទេណាយកមកដាំធម្មតាទេប៉ុន្តែបើសិនជាយើងដឹងពីប្រវត្តិដើមបេងមួយនេះបងប្អូនច្បាស់ជាភ្ញាក់ផ្អើលខ្លាំងមែនទែនរឿងដើមបេងនេះវាប្រហាក់ប្រហែលនឹងរឿងដើមឈើទាលដែលដាំដោយអង្គញាស៊ិនគុយនៅខាងកម្ពុជាក្រមបងប្អូនណាប៉ុន្តែដើមឈើទាលដាំដោយអង្គញាស៊ិនគុយនៅខាងកម្ពុជាក្រមគឺយូរឆ្នាំហើយប៉ុន្តែនេះថ្មីទេបងប្អូនណាប្រហាក់ប្រហែលជាបាក់ប្រហែលដល់10ឆ្នាំទេបងប្អូនណា10ឆ្នាំទេបងប្អូនប្រវត្តិបេងមួយនេះគឺថាពីមុនមិនមែនជាដើមបេងចឹងទេគឺជាឈើច្រត់របស់លោកសង្ឃមួយអង្គដែលលោកសង្ឃតែងតែយកឈើច្រត់ដើរច្រត់ណាប៉ុន្តែលោកបានមកថែរក្សាទូលនេះហើយក៏បានយកឈើច្រត់ដោតទម្លុះចូលក្នុងដីហើយក៏អធិដ្ឋានបួងសួងថាប្រសិនបើទីទួលបុរាណមួយនេះនៅតែស្ថិតស្ថេរគង់វង្សជារៀងរហូតទៅសូមឲ្យឈើច្រត់បេងនេះដោះទៅជាដើមឈើបងប្អូននេះបងប្អូនអច្ឆរិយៈខ្លាំងមែនទេបងប្អូនណាគឺដោះឡើងទៅជាដើមឈើហើយរយៈពេលប្រហែលជា10ឆ្នាំបងប្អូនណា